ខ្ញុំត្រូវរៀបរាប់ពីអតីតកាលមកអឺតំបន់អបអរនៅក្នុងការនេះទាំងអស់ទីរាជនាភិបាលខ្ញុំទីពេញមកព្រៃមួយនេះសូមប្រសិទ្ធពរជ័យដល់អូនកូនប្រុសកូនស្រីដើម្បីអបអរសាទរក្នុងឱកាសកាន់ប្រកាន់ឆ្នាំឆ្លប់បាទគឺសម្រាប់អបអរបាទដូច្នេះកូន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 កំពុងតំបន់ចាប់នំដើម្បីជួយអពុកម្ដាយបាទបាទសំខាន់ពិធីកាន់នំចាប់ ខ្ញុំសូមគោរពដល់កូនកំលោះចាប់នំជូនប៉ាម៉ាក់ទាំងសងខាងខ្ញុំសូមជម្រាបជូនបាទទីតាំងបាទខ្ញុំដើម្បីជូនអពុកបាទជូនអពុកទៅចាប់អពុកបាទខាងអពុកខោតកាមេរ៉ាខោតទីចាប់ខោតទី ខ្ញុំមកដល់ហើយបងអើយគេទៅហើយបងអើយអត់ទៅទីហ្នឹងអាម៉ាក់មកឡើងមកឡើងមកអូពីណាទៅទីហ្នឹងអាម៉ាក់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 ទៅទីហ្នឹង